សម្ដេចមហារដ្ឋសភាធិការធិបតីខុនសដារីប្រធានរដ្ឋសភានៃព្រះរាជាណាចក្រកម្ពុជានៅព្រឹកថ្ងៃច័ន្ទទី13ខែឧសភាឆ្នាំ2024បានអនុញ្ញាតឲ្យលោកជំទាវទូតបញ្ញាឯកអគ្គរដ្ឋទូតកម្ពុជាប្រចាំចក្រភពអង់គ្លេសអៀឡង់ដាណឺម៉ាកស៊ូអេតណូវេសនិងហ្វ្រាំងឡង់ចូលជួបសម្ដែងការគួសមនិងទទួលអនុសាសន៍មុនពេលលោកជំទាវត្រូវចេញទៅបំពេញបេសកកម្មការទូតសម្ដេចរដ្ឋសភាធិបតីបានសម្ដែងក្តីសោមនស្សរីករាយនិងមានមោទនភាពជាទីបំផុតដែលលោកជំទាវទូតបញ្ញាទទួលបានសេចក្តីទុកចិត្តពីរាជរដ្ឋាភិបាលក្នុងការតែងតាំងជាឯកអគ្គរដ្ឋទូតប្រចាំបណ្ដាប្រទេសចំនួន6នៅប៉ែកអឺរ៉ុបសម្ដេចបានវិដំឡៃខ្ពស់ចំពោះសមត្ថភាពនិងទេពកោសល្យរបស់លោកជំទាវដែលបានបំពេញបេសកកម្មក្នុងវិស័យការទូតនិងព័ត៌មានតាំងពីទសវត្សរ៍ឆ្នាំ80មកសម្ដេចប្រធានរដ្ឋសភាបានគូបញ្ជាក់ថាស្ត្រីមានលក្ខណៈសម្បត្តិសមស្របជាច្រើនពីធម្មជាតិក្នុងការបំពេញបេសកកម្មការទូតដូចជាភាពទន់ភ្លន់និងការបត់បែនតាមសភាពការជាដើមសម្ដេចរដ្ឋសភាធិបតីបានបញ្ជាក់ថានាពេលបច្ចុប្បន្នបេសកកម្មការទូតមិនមែនសំដៅលើការទូតនយោបាយតែមួយនោះទេការទូតបានកំពុងផ្ដោតការយកចិត្តទុកដាក់លើច្រើនវិស័យផ្សេងផ្សេងទៀតមានដូចជាការទូតសេដ្ឋកិច្ចនិងការទូតប្រជាជនជាដើមសម្ដេចបានសង្កត់ធ្ងន់ថាការទូតប្រជាជនគឺជាកត្តាសំខាន់ដែលធ្វើឲ្យប្រជាជននិងប្រជាជនស្គាល់គ្នាយកយល់គ្នានិងមានទំនាក់ទំនងល្អជាមួយគ្នាដែលឈានដល់ការភ្ជាប់ទំនាក់ទំនងពាណិជ្ជកម្មសេដ្ឋកិច្ចនិងទេសចរជាដើមជាមួយគ្នានេះសម្ដេចប្រធានរដ្ឋសភាក៏បានបញ្ជាក់ថាចាប់ពីពេលនេះតទៅលោកជំទាវគឺជាអិសរាជនជាន់ខ្ពស់តំណាងឲ្យព្រះរាជាណាចក្រកម្ពុជានៅបរទេសដែលមានទូតទីដ៏សំខាន់ក្នុងការលើកកម្ពស់ទំនាក់ទំនងមិត្តភាពនិងសហប្រតិបត្តិការលើគ្រប់វិស័យជាមួយប្រទេសទាំងនោះពិសេសការលើកដំកើងកិត្យានុភាពជាតិឯករាជ្យនិងការការពារអធិបតេយ្យជាតិក្នុងខណៈដែលពិភពលោកមានស្ថានភាពប្រែប្រួលក្នុងបរិបទថ្មីនៃសន្តិភាពពិភពលោកមានការងារសំខាន់សំខាន់ជាច្រើនទៀតដែលនឹងត្រូវបំពេញដូចជាការងារនយោបាយការបរទេសជាដើមម្យ៉ាងវិញទៀតក្នុងកលតិសៈបច្ចុប្បន្នការស្ដារសេដ្ឋកិច្ចសង្គមនឹងងើបឡើងវិញបានឆាប់រហ័សជាកត្តាមួយដ៏សំខាន់និងចាំបាច់ដើម្បីរួមចំណែកលើកស្ទួយសេដ្ឋកិច្ចជាតិនៅក្នុងឱកាសនោះសម្ដេចរដ្ឋសភាធិបតីបានផ្ដល់ជាអនុសាសន៍មួយចំនួនដល់លោកជំទាវអាយកៈរាជទូតដោយត្រូវដំកល់ប្រយោជន៍ជាតិជាធំទោះក្នុងកលតិសៈណាក៏ដោយត្រូវរក្សាការពារនិងលើកតម្លៃជាតិជានិច្ចត្រូវយកចិត្តទុកដាក់ជួយសម្របសម្រួលនិងដោះស្រាយបញ្ហានានារបស់ប្រជាពលរដ្ឋយើងឲ្យមានប្រសិទ្ធភាពនិងទាន់ពេលវេលាតាមរយៈការពង្រឹងទំនាក់ទំនងនិងឲ្យបានខ្ជាប់ខ្ជួនជាមួយបងប្អូនប្រជាពលរដ្ឋខ្មែរជាដើមលោកជំទាវទូតបញ្ញាបានថ្លែងអំណរគុណជ្រាលជ្រៅជូនសម្ដេចរដ្ឋសភាធិបតីខុនសដារីដែលបានចំណាយពេលវេលាដ៏មមាញឹកអនុញ្ញាតឲ្យលោកជំទាវបានចូលជួបជម្រាបលានិងទទួលបានអនុសាសន៍ល្អៗនាឱកាសនេះលោកជំទាវបានបដិញ្ញាចិត្តថានឹងខិតខំបំពេញបេសកកម្មការទូតជាពិសេសការអនុវត្តតាមអនុសាសន៍ល្អៗរបស់សម្ដេចរដ្ឋសភាធិបតីឲ្យទទួលបានជោគជ័យក្នុងបេសកកម្មការទូតដែលនាំមកនូវផលប្រយោជន៍ជូនជាតិមាតុភូមិនិងប្រជាពលរដ្ឋស្របតាមការជឿទុកចិត្តរបស់សម្ដេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាបាទ
រទស្សនិកជនជាទីគោរពសម្ដេចមហារដ្ឋសភាធិការអធិបតីខុនសូដារីអនុញ្ញាតឲ្យឯកអគ្គរដ្ឋទូតកាណាដាប្រចាំកម្ពុជាចូលជួបសម្ដែងការគូសមនិងពិភាក្សាការងារសម្ដេចមហារដ្ឋសភាធិការអធិបតីខុនសូដារីប្រធានរដ្ឋសភានៃព្រះរាជាណាចក្រកម្ពុជាបានទទួលជួបពិភាក្សាការងារជាមួយលោកជំទាវភីងអឹមគិតនីកូនអាយកៈរដ្ឋទូតនៃប្រទេសកាណាដាប្រចាំព្រះរាជាណាចក្រកម្ពុជានៅវិមានរដ្ឋសភានាព្រឹកថ្ងៃច័ន្ទទី13ខែឧសភាឆ្នាំ2024លោកជំទាវភីងអឹមគិតនីកូនបានចូលរួមអបអរសាទរជូនសម្ដេចរដ្ឋសភាធិបតីខុនសូដារីដែលត្រូវបានរដ្ឋសភាបោះឆ្នោតជ្រើសតាំងជាប្រធានរដ្ឋសភានិងជាស្ត្រីដំបូងនៅកម្ពុជាដែលទទួលតំណែងដ៏ដងដំនេះនិងបានចូលរួមអបអរសាទរសមិទ្ធផលថ្មីៗជាច្រើនដែលរដ្ឋសភានិងរាជរដ្ឋាភិបាលអាណត្តិថ្មីកំពុងបន្តសម្រេចបានលោកជំទាវបានលើកឡើងពីទំនាក់ទំនងកិច្ចសហប្រតិបត្តិការដ៏ល្អរវាងកម្ពុជានិងកាណាដាជាមួយគ្នានេះលោកជំទាវបានគូបញ្ជាក់ពីសារៈសំខាន់នៃជំនួបរវាងសម្ដេចអគ្គមហាសេនាបតីដេជោហ៊ុនសែននិងអាដាមចាស្ទីនត្រូដូនាយករដ្ឋមន្ត្រីកាណាដាកាលពីឆ្នាំ2022ក្នុងអំឡុងពេលនៃកិច្ចប្រជុំកំពូលអាស៊ានលើកទី40និង41ដែលបានធ្វើឲ្យទំនាក់ទំនងនិងកិច្ចសហប្រតិបត្តិការគ្រប់វិស័យរវាងប្រទេសទាំងពីរបោះចំហានទៅមុខទាំងក្របខ័ណ្ឌកម្ពុជានិងកាណាដាក៏ដូចជាកាណាដានិងអាស៊ានផងដែរបន្ថែមពីនេះកាណាដាក៏បានស្នើដល់កម្ពុជាបន្តគាំទ្រដល់កិច្ចសហប្រតិបត្តិការជាយុទ្ធសាស្ត្ររវាងកាណាដានិងអាស៊ានសម្ដេចរដ្ឋសភាធិបតីបានវិដំឡៃខ្ពស់ចំពោះទំនាក់ទំនងមិត្តភាពដ៏ល្អរវាងកម្ពុជានិងកាណាដាទោះបីប្រទេសទាំងពីរនៅឆ្ងាយពីគ្នាក្តីប៉ុន្តែប្រទេសទាំងពីរបានភ្ជាប់ការទូតជាមួយគ្នាតាំងពីឆ្នាំ1952មកក្រោយរបបកម្ពុជាប្រជាធិបតេយ្យបានដួលរលំកម្ពុជានិងកាណាដាបានភ្ជាប់ទំនាក់ទំនងជាមួយគ្នាទៅវិញទៅមកនៅឆ្នាំ1993មកចំណងការទូតផ្លូវការរវាងប្រទេសទាំងពីរបានភ្ជាប់ឡើងវិញនៅឆ្នាំ1993កាណាដាបានជួយដល់ជនភៀសខ្លួនខ្មែរជាច្រើនប៉ុណ្ណេះឲ្យបានទៅរស់នៅប្រទេសទី3ជាពិសេសប្រទេសកាណាដានាពេលបច្ចុប្បន្នមានប្រជាពលរដ្ឋខ្មែរសញ្ជាតិកាណាដាប្រមាណជាង400,000នាក់កំពុងរស់នៅកាណាដានិងបានចូលរួមចំណែកជាធនធានសំខាន់នៅក្នុងការអភិវឌ្ឍប្រទេសកម្ពុជាសម្ដេចប្រធានរដ្ឋសភាបានគូបញ្ជាក់ថាប្រទេសកាណាដាបានដើរតួនាទីដ៏សំខាន់ក្នុងការចូលរួមចំណែកដល់ដំណើរការកសាងសន្តិភាពស្ដារនិងអភិវឌ្ឍសេដ្ឋកិច្ចសង្គមរបស់កម្ពុជាដែលក្នុងនោះជំនួយគាំទ្រទាំងផ្នែកបច្ចេកទេសនិងហិរញ្ញវត្ថុបានរួមជាវិភាគទានដ៏មានតម្លៃចូលរួមស្ដារកសាងនិងអភិវឌ្ឍកម្ពុជាក្នុងនោះមានវិស័យពាណិជ្ជកម្មវិនិយោគបោះសម្អាតមីនកងកម្លាំងរក្សាសន្តិភាពបណ្ដុះបណ្ដាលវិជ្ជាជីវៈនិងជំនួយមនុស្សធម៌ផ្សេងៗជាច្រើនទៀតសម្ដេចបានស្នើដល់ប្រទេសកាណាដាបន្តគាំទ្រដល់កម្ពុជាដើម្បីសម្រេចបានគោលដៅកម្ពុជាគ្មានមីនឆ្នាំ2025ជាមួយគ្នានេះសម្ដេចប្រធានរដ្ឋសភាបានស្នើដល់លោកជំទាវអាយកៈរដ្ឋទូតជួយបន្តយកចិត្តទុកដាក់លើកម្ពស់ទំនាក់ទំនងនិងកិច្ចសហប្រតិបត្តិការរវាងរដ្ឋសភាប្រទេសទាំងពីរឲ្យបានគ្រប់ជ្រុងជ្រោយឡើងសម្ដេចបានសង្កត់ធ្ងន់ពីទូនាទីដ៏សំខាន់នៃកិច្ចសហប្រតិបត្តិការទាំងទ្វេភាគីនិងពហុភាគីដើម្បីលើកកម្ពស់ប្រព័ន្ធពហុភាគីនិយមការពារសុខសន្តិភាពស្ថិរភាពជូនប្រជាពលរដ្ឋក្នុងបរិបទសកលលោកដែលកំពុងប្រឈមជាមួយបញ្ហាស្មុគស្មាញលើភូមិសាស្ត្រនយោបាយ
សង្គ្រាមរួមនឹងការប្រែប្រួលអាកាសធាតុជាដើមនោះសម្ដេចរដ្ឋសភាធិបតីខុនសូដារីបានគូបញ្ជាក់បន្ថែមថាប្រទេសកម្ពុជាបានប្រែក្លាយពីប្រទេសដែលទទួលជំនួយសន្តិភាពពីបរទេសទៅជាប្រទេសដែលបានបញ្ជូនកងកម្លាំងរក្សាសន្តិភាពទៅកាន់ប្រទេសនានានាំមុខគេនៅក្នុងតំបន់អាស៊ានបច្ចុប្បន្នក្រោមឆ័ត្រអង្គការសហប្រជាជាតិកងកម្លាំងមុខខៀវកម្ពុជាបានចូលរួមរក្សាសន្តិភាពនៅក្នុងប្រទេសចំនួន9នៅក្នុងពិភពលោកប្រទេសអ្នកជនជាតិក្រពតមានជាបន្តសម្ដេចមហាបវរធិបតីហ៊ុនម៉ាណែតអនុញ្ញាតឲ្យឯកអគ្គរដ្ឋទូតនៃប្រទេសកាណាដាប្រចាំកម្ពុជាចូលជួបសម្ដែងការគូសមនិងពិភាក្សាការងារឯកអគ្គរដ្ឋទូតកាណាដាប្រចាំនៅកម្ពុជាពេញចិត្តចំពោះទំនាក់ទំនងនិងកិច្ចសហប្រតិបត្តិការល្អរវាងកាណាដាកម្ពុជានាព្រឹកថ្ងៃទី13ខែឧសភាឆ្នាំ2024សម្ដេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាបានអនុញ្ញាតឲ្យលោកជំទាវពីងគិតនីកនឯកអគ្គរដ្ឋទូតនៃប្រទេសកាណាដាប្រចាំព្រះរាជាណាចក្រកម្ពុជាចូលជួបសម្ដែងការគួរសមនិងពិភាក្សាការងារនៅវិមានសន្តិភាពក្នុងឱកាសនៃជំនួបលោកជំទាវឯកអគ្គរដ្ឋទូតបានថ្លែងអំណរគុណជូនចំពោះសម្ដេចធិបតីដែលបានឆ្លៀតពេលវេលាដ៏មមាញឹកអនុញ្ញាតឲ្យរូបលោកជំទាវនិងគណៈប្រតិភូចូលជួបសម្ដេចការគូសំនិងពិភាក្សាការងារព្រមទាំងបានបញ្ជាក់អំពីការពេញចិត្តចំពោះទំនាក់ទំនងការទូតជាប្រវត្តិសាស្ត្រនិងកិច្ចសហប្រតិបត្តិការល្អរវាងកាណាដាកម្ពុជាដែលជាទំនាក់ទំនងនិងកិច្ចសហប្រតិបត្តិការប្រកបដោយផ្លែផ្កាហើយក្នុងអាណត្តិការទូតនៅកម្ពុជាលោកជំទាវឯកអគ្គរដ្ឋទូតបដិញ្ញាខិតខំពង្រឹងនិងពង្រីកទំនាក់ទំនងនិងកិច្ចសហប្រតិបត្តិការរវាងប្រទេសទាំងពីរឲ្យកាន់តែរីកចម្រើនបន្ថែមលើនេះលោកជំទាវឯកអគ្គរដ្ឋទូតក៏បានគោរពជម្រាបជូនសម្ដេចធិបតីអំពីការបន្តជំរុញកិច្ចសហប្រតិបត្តិការលើវិស័យពាណិជ្ជកម្មនិងវិនិយោគរវាងកាណាដាកម្ពុជាក៏ដូចជាការពង្រឹងការវិនិយោគប្រកបដោយគុណភាពរបស់ក្រុមហ៊ុនកាណាដានៅកម្ពុជាផងដែរជាការឆ្លើយតបសម្ដេចធិបតីបានស្វាគមន៍ចំពោះលោកជំទាវពីងគិតនីកននិងគណៈប្រតិភូដែលបានអញ្ជើញមកបំពេញបេសកកម្មការងារនៅព្រះរាជាណាចក្រកម្ពុជាព្រមទាំងបានវិដំឡៃខ្ពស់ចំពោះទំនាក់ទំនងការទូតនិងកិច្ចសហប្រតិបត្តិការល្អរវាងប្រទេសទាំងពីរដែលជាចំណងការទូតជាង70ឆ្នាំមកហើយនិងបានថ្លែងអំណរគុណចំពោះរដ្ឋាភិបាលនិងប្រជាជនកាណាដាដែលបានចូលរួមចំណែកក្នុងការកសាងសង្គមសេដ្ឋកិច្ចកម្ពុជានាពេលកន្លងមកការកសាងធនធានមនុស្សជាពិសេសការបណ្ដុះបណ្ដាលដល់កងកម្លាំងរក្សាសន្តិភាពមូខៀវរបស់កម្ពុជានិងការគាំទ្រដល់វិស័យបោសម្អាតមីនពាក់ព័ន្ធនឹងវិស័យពាណិជ្ជកម្មនិងវិនិយោគសម្ដេចធិបតីបានគូសបញ្ជាក់ថាបច្ចុប្បន្ននេះសហភាពពាណិជ្ជកម្មកម្ពុជាបានបង្កើតនៅតំណាងសហភាពពាណិជ្ជកម្មនៅប្រទេសកាណាដាដែលជាផ្នែកមួយនៃការតភ្ជាប់ទំនាក់ទំនងនិងសហប្រតិបត្តិការលើវិស័យពាណិជ្ជកម្មនិងវិនិយោគរវាងប្រទេសទាំងពីរបន្ថែមលើនេះសម្ដេចធិបតីបានបញ្ជាក់ជូនលោកជំទាវឯកអគ្គរដ្ឋទូតអំពីគោលនយោបាយតេទៀងនិងលើកទឹកចិត្តវិនិយោគិននៅកម្ពុជាតាមរយៈការអនុវត្តច្បាប់ស្ដីពីការវិនិយោគនៃព្រះរាជាណាចក្រកម្ពុជាក៏ដូចជាការដាក់ចេញនូវគោលនយោបាយជាក់ស្ដែងដើម្បីគ្រប់គ្រងដល់បរិយាកាសវិនិយោគនិងរក្សាភាពប្រកួតប្រជែងរបស់កម្ពុជាទាំងក្នុងក្របខ័ណ្ឌតំបន់និងសកលលោក
ទន្ទឹមនោះសម្ដេចថាបតីក៏បានគូសរំលេចអំពីការដាក់ចេញនូវគោលនយោបាយនិងយន្តការបន្ថែមទៀតក្នុងការគ្រប់គ្រងនិងដោះស្រាយនៅបញ្ហាប្រឈមនានារបស់វិនិយោគិននៅកម្ពុជាតាមរយៈការរៀបចំនៅវេទិការវាងរាជរដ្ឋាភិបាលផ្នែកឯកជននិងការបង្កើតក្រុមការងារតាមដានលើការអនុវត្តគោលនយោបាយវិធានការនិងការស្វែងរកដំណោះស្រាយចំពោះបញ្ហាប្រឈមនានារបស់វិនិយោគិនរដ្ឋសេនកជនជាតិក្រពតមានជាបន្តទៀតសម្ដេចមហាបវរតបតីហ៊ុនម៉ាណែតអនុញ្ញាតឲ្យឯកអគ្គរដ្ឋទូតនៃប្រទេសអេមីរ៉ាតអារ៉ាប់រួមប្រចាំកម្ពុជាចូលជួបសម្ដែងការគូសមនិងពិភាក្សាការងារកម្ពុជានិងអេមីរ៉ាតអារ៉ាប់រួមបន្តពង្រឹងនិងពង្រីកកិច្ចសហប្រតិបត្តិការលើវិស័យពាណិជ្ជកម្មវិនិយោគហេដ្ឋារចនាសម្ព័ន្ធដឹកជញ្ជូនកសិកម្មធម្មពលនិងទេសចរនៅព្រឹកថ្ងៃទី13ខែឧសភាឆ្នាំ2024សម្ដេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាបានអនុញ្ញាតឲ្យឯកឧត្តមអូបេតសាអ៊ីតអូបេតប៊ីនតារេសអាល់ដាហារីឯកអគ្គរដ្ឋទូតនៃប្រទេសអេមីរ៉ាតអារ៉ាប់រួមប្រចាំព្រះរាជាណាចក្រកម្ពុជាចូលជួបសម្ដែងការគូសមនិងពិភាក្សាការងារនៅវិមានសន្តិភាពក្នុងឱកាសនៃជំនួបឯកឧត្តមអូបេតសាអ៊ីតអូបេតបិនតារេសអាល់ដាហារីបានថ្លែងអំណរគុណជូនចំពោះសម្ដេចថបតីដែលបានឆ្លៀតពេលវេលាដ៏មមាញឹកអនុញ្ញាតឲ្យរូបឯកឧត្តមនិងគណៈប្រតិភូចូលជួបសម្ដែងការគូសមនិងពិភាក្សាការងារនិងបានសម្ដែងនូវការវិតម្លៃខ្ពស់ចំពោះភាពរីចម្រើននៃទំនាក់ទំនងការទូតរវាងប្រទេសទាំងពីរជាពិសេសការសម្រេចបាននូវកិច្ចព្រមព្រៀងភាពជាដៃគូសេដ្ឋកិច្ចគ្រប់ជ្រុងជ្រោយរវាងព្រះរាជាណាចក្រកម្ពុជានិងអេមីរ៉ាតអារ៉ាប់រួមដែលជាកិច្ចព្រមព្រៀងដ៏មានសារៈសំខាន់ក្នុងការជំរុញកិច្ចសហប្រតិបត្តិការរវាងអេមីរ៉ាតអារ៉ាប់រួមកម្ពុជាឲ្យកាន់តែរឹងមាំបន្ថែមលើនេះឯកឧត្តមឯកអគ្គរដ្ឋទូតក៏បានបញ្ជាក់ថាក្នុងបេសកកម្មការទូតរបស់ឯកឧត្តមនៅកម្ពុជាឯកឧត្តមនឹងខិតខំបន្តពង្រឹងនិងពង្រីកកិច្ចសហប្រតិបត្តិការក្នុងការជំរុញបន្ថែមទៀតលើវិស័យជាច្រើនរួមមានពាណិជ្ជកម្មវិនិយោគហេដ្ឋារចនាសម្ព័ន្ធដឹកជញ្ជូនកសិកម្មធម្មពលនិងទេសចរជាការឆ្លើយតបសម្ដេចថបតីបានស្វាគមន៍ចំពោះវត្តមានឯកឧត្តមអូបេតសាអ៊ីតអូបេតប៊ីនតារេសអាល់ដាហារីនិងគណៈប្រតិភូព្រមទាំងបានវិតម្លៃខ្ពស់ចំពោះភាពរីចម្រើននៃទំនាក់ទំនងការទូតរវាងកម្ពុជាអេមីរ៉ាតអារ៉ាប់រួមជាពិសេសការចូលជាធរមាននៃកិច្ចព្រមព្រៀងភាពជាដៃគូសេដ្ឋកិច្ចគ្រប់ជ្រុងជ្រោយរវាងព្រះរាជាណាចក្រកម្ពុជានិងអេមីរ៉ាតអារ៉ាប់រួមហើយតាមរយៈកិច្ចព្រមព្រៀងនេះប្រទេសទាំងពីរនឹងស្វែងរកឱកាសសម្រាប់កិច្ចសហប្រតិបត្តិការបន្ថែមទៀតជាមួយគ្នានេះសម្ដេចថបតីបានគូសបញ្ជាក់ថាការវិនិយោគលើវិស័យហេដ្ឋារចនាសម្ព័ន្ធធម្មពលស្អាតទេសចរកសិកម្មបច្ចេកវិទ្យានិងហេដ្ឋារចនាសម្ព័ន្ធគឺជាអត្ថភាពរបស់រាជរដ្ឋាភិបាលកម្ពុជាក្នុងការសម្រេចបាននូវកំណើនការងារសមធម៌ប្រសិទ្ធភាពនិងចីរភាពដើម្បីអភិវឌ្ឍកម្ពុជាប្រកបដោយភាពធន់និងបរិយាបន្នជាក់ស្ដែងក្នុងវិស័យធម្មពលស្អាតបច្ចុប្បន្នព្រះរាជាណាចក្រកម្ពុជាបានសម្រេចនូវការប្រើប្រាស់ធម្មពលស្អាតចំនួន 62% នៃការប្រើប្រាស់ធម្មពលសរុបនិងបានដាក់ចេញនូវទិសដៅជំរុញការប្រើប្រាស់ធម្មពលស្អាត
ឲ្យបានដល់ 70% ត្រឹមឆ្នាំ2030ព្រមទាំងបានបញ្ឈប់ទាំងស្រុងនៅការបង្កើតរោងចក្រដំណើរការដើរដោយធម្មពលធ្យូងថ្មដោយជំនួសមកវិញនៅគម្រោងអភិវឌ្ឍធម្មពលកកើតឡើងវិញទន្ទឹមនោះសម្ដេចថាបតីក៏បានបញ្ជាក់ពីសារៈសំខាន់នៃវិស័យទេសចរដោយរាជរដ្ឋាភិបាលបានដាក់ចេញនូវវិធានការជាកញ្ចប់ដើម្បីលើកទឹកចិត្តនិងលើកកម្ពស់វិស័យទេសចរឲ្យតាមរយៈកិច្ចសហប្រតិបត្តិការល្អរវាងកម្ពុជាអេមីរ៉ាតអារ៉ាប់រួមសម្ដេចថាបតីមានជំនឿជឿជាក់ថាចំនួនភ្ញៀវទេសចរនឹងកាន់តែកើនឡើងបន្ថែមទៀតសម្ដេចថាបតីក៏បានលើកទឹកចិត្តដល់ឯកឧត្តមឯកអគ្គរដ្ឋទូតក្នុងការបន្តកិច្ចសហប្រតិបត្តិការជាមួយក្រសួងស្ថាប័ននៃព្រះរាជាណាចក្រកម្ពុជាជាពិសេសបន្តជំរុញកិច្ចសហប្រតិបត្តិការរវាងប្រទេសទាំងពីរលើវិស័យពាណិជ្ជកម្មវិនិយោគទេសចរនិងវិស័យសក្តានុពលផ្សេងៗទៀតជាទីបញ្ចប់សម្ដេចថាបតីបានជូនពរឯកឧត្តមឯកអគ្គរដ្ឋទូតទទួលបានជោគជ័យក្នុងការបំពេញបេសកកម្មការទូតនៅព្រះរាជាណាចក្រកម្ពុជាទរតាសនិកជនជាតិគ្រប់អាដាមនៃភត្រាទទួលជួបពិភាក្សាការងារជាមួយសមាគមកសិករដើម្បីអភិវឌ្ឍជីវភាពដឹកនាំដោយលោកសុំម៉ាណែតប្រធានប្រតិបត្តិសមាគមក្នុងឱកាសអញ្ជើញចូលជួបសម្ដែងការគួសមនិងពិភាក្សាការងារជាមួយឯកឧត្តមនេតភត្រារដ្ឋមន្ត្រីក្រសួងបរិមាននៅព្រឹកថ្ងៃទី13ខែឧសភាឆ្នាំ2024លោកសុំម៉ាណែតប្រធានប្រតិបត្តិសមាគមកសិករដើម្បីអភិវឌ្ឍជីវភាពបានគោរពជំរាបជូនពីសកម្មភាពការងាររបស់សមាគមដែលបានអនុវត្តក្នុងរយៈពេលកន្លងមកនិងទិសដៅបន្តទៅមុខទៀតហើយសមាគមស្នើសុំការគាំទ្រពីឯកឧត្តមរដ្ឋមន្ត្រីក្រសួងបរិមានដើម្បីឲ្យដំណើរការងារប្រព្រឹត្តទៅដោយរលូនលោកសុំម៉ាណែតបានជម្រាបជូនថាសមាគមកសិករដើម្បីអភិវឌ្ឍជីវភាពបានបង្កើតឡើងកាលពីឆ្នាំ2018ហើយត្រូវបានចុះបញ្ជីការនៅក្រសួងមហាផ្ទៃថ្ងៃទី7ខែកុម្ភៈឆ្នាំ2019សកម្មភាពដែលធ្វើការជាមួយសហគមន៍រួមមានសហគមន៍ដីធ្លីសហគមន៍ព្រៃឈើសហគមន៍កសិកម្មនិងសហគមន៍ធនធានធម្មជាតិដែលមានសមាជិកសរុបជាង 3,000 គ្រួសារឯកឧត្តមនេតភត្រាបានសម្ដែងនៅការគាំទ្រចំពោះសកម្មភាពការងាររបស់សមាគមកសិករដើម្បីអភិវឌ្ឍជីវភាពហើយបានជំរុញលើកទឹកចិត្តឲ្យថ្នាក់ដឹកនាំសមាជិកសមាជិកាសហគមន៍បន្តកិច្ចសហការជាមួយក្រសួងស្ថាប័នពាក់ព័ន្ធដើម្បីពង្រឹងប្រសិទ្ធភាពរបស់សមាគមឲ្យកាន់តែរីកចម្រើនបន្ថែមទៀតក្នុងឱកាសនេះដែរឯកឧត្តមរដ្ឋមន្ត្រីនៃភត្រាបានផ្ដល់នៅថវិកាសម្រាប់ទិញតុកកៅអីទុកឲ្យក្រុមការងារនៅក្នុងសមាគមកសិករដើម្បីអភិវឌ្ឍជីវភាពបំពេញការងារផងដែរប្រធានសនិកជនចិត្តក្របអាដាមដិតទីណាអញ្ជើញជាតបដីក្នុងពិធីប្រគល់ទទួលសត្វដំរីមួយគូដែលជាអំណោយរបស់រាជរដ្ឋាភិបាលនៃសាធារណរដ្ឋប្រជាធិបតេយ្យប្រជាមិត្តឡាវថ្វាយព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាអាដាមដិតទីណារដ្ឋមន្ត្រីក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទនិងអាដាមលីខាំដួងសវណ្ណបានអញ្ជើញជាធិបតីក្នុងពិធីប្រគល់ទទួលសត្វដំរីដែលជាអំណោយរបស់រដ្ឋាភិបាលនៃសាធារណរដ្ឋប្រជាធិបតេយ្យប្រជាមិត្តឡាវថ្វាយព្រះករុណាជាអម្ចាស់ជីវិតត្បូងព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជា
នៅឧទ្យានសួនសត្វព្រៃកាពីនិងសួនភូតគៀមភ្នំតាម៉ៅក្នុងពិធីប្រគល់ទទួលសត្វដំរីនេះអាដាមរដ្ឋមន្ត្រីបានសម្ដែងនូវក្តីរំភើបរីករាយជាខ្លាំងនិងជាកិត្តិយសក្នុងការអញ្ជើញតំណាងសម្ដេចអធិបតីនាយករដ្ឋមន្ត្រីទទួលសត្វដំរីមួយគូប្រកបដោយទឹកចិត្តជាថ្លាប្រពៃនិងមានអត្តន័យដែលរដ្ឋាភិបាលនៃសាធារណរដ្ឋប្រជាធិបតេយ្យប្រជាមានិតឡាវថ្វាយព្រះករុណាជាអម្ចាស់ជីវិតត្បូងព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាថ្លែងក្នុងពិធីនេះដែរអាដាមរដ្ឋមន្ត្រីបានមានប្រសាសន៍ថាពិធីប្រគល់ទទួលដំរីមួយគូថ្ងៃនេះគឺមានអត្តន័យជ្រាលជ្រៅនៃប្រទេសទាំងពីរហើយវត្តមានប្រតិភូជនខ្ពស់បង្ហាញពីមត្តភាពកម្រិតខ្ពស់កិច្ចសហការល្អនិងក្នុងនាមអ្នកចិត្តខាងល្អឆ្លៀកក្នុងឱកាសនេះដែរអាដាមរដ្ឋមន្ត្រីបានលើកឡើងថាសត្វដំរីបានធ្លាក់នៅលើជញ្ជាំងប្រាសាទអង្គរវត្តបាយ័ននិងប្រាសាទនានាដែលកាលសម័យបុរាណបុព្វបុរសខ្មែរបានយកសត្វដំរីមកប្រើប្រាស់ជាមធ្យោបាយដឹកជញ្ជូនការធ្វើដំណើរនិងការធ្វើសង្គ្រាមជាដើមបាទទោះបីជាយ៉ាងណាក្តីអាដាមរដ្ឋមន្ត្រីបានសង្កត់ធ្ងន់ថាបច្ចុប្បន្នសត្វដំរីត្រូវបានទទួលរងការគំរាមកំហែងចាំបាច់ត្រូវធ្វើការការពារថែរក្សាឱ្យរដ្ឋាភិបាលកម្ពុជាបង្កើតនិងលើកកម្ពស់សត្វដំរីព្រៃដោយក្នុងនោះការបង្កើតកម្មវិធីភ្លុកដំរីនិងយុទ្ធសាស្ត្រនានាជាមួយដៃគូនានាក្នុងការការពារនិងអភិរក្សដំរីជាកិច្ចបញ្ចប់អាដាមរដ្ឋមន្ត្រីបានថ្លែងអំណរគុណចំពោះរដ្ឋាភិបាលនិងប្រជាជនឡាវព្រមទាំងអាដាមរដ្ឋមន្ត្រីក្រសួងកសិកម្មនិងព្រៃឈើនៃសាធារណរដ្ឋប្រជាធិបតេយ្យប្រជាមានិតឡាវដែលបានប្រគល់ដំរីមួយគូនេះថ្វាយព្រះករុណាជាអម្ចាស់ជីវិតត្បូងព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាដែលនេះជាការបើកទំព័រចំណងមិត្តភាពល្អបន្ថែមទៀតក្នុងការអភិរក្សនិងការពារសត្វព្រៃសត្វដំរីព្រមទាំងបន្តកិច្ចសហប្រតិបត្តិការនៃប្រទេសទាំងពីរឲ្យកាន់តែរឹងមាំជាពិសេសវិស័យកសិកម្មឲ្យកាន់តែល្អប្រសើរសូមជម្រាបជូនថាបន្ទាប់ពីទស្សនកិច្ចផ្លូវរដ្ឋនៅព្រះរាជាណាចក្រកម្ពុជាកាលពីថ្ងៃទី23 24 ខែមេសាឆ្នាំ2024កន្លងមកនេះអាដាមថងលូនស៊ីសូលីតប្រធានរដ្ឋនៃសាធារណរដ្ឋប្រជាធិបតេយ្យប្រជាមានិតឡាវបានថ្វាយនៅដងវាយសត្វដំរីចំនួន1គូញី1និងឈ្មោល1ថ្វាយព្រះករុណាជាអង្គម្ចាស់ជីវិតត្បូងព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាជាទីគោរពស្ការៈដ៏ខ្ពង់ខ្ពស់បំផុតដើម្បីជានិមិត្តរូបនៃចំណងសាមគ្គីភាពរវាងរដ្ឋាភិបាលនិងប្រជាជាតិទាំងពីរហើយព្រះអង្គទ្រង់សពព្រះរាជរតីដោយសេចក្តីសោមនស្សជាអណែកទទួលដងវាយសត្វដំរីមួយគូនេះនិងប្រោសព្រះរាជទានជូនមករាជរដ្ឋាភិបាលកម្ពុជាដើម្បីដឹកនាំចាត់ចែងរៀបចំពិធីប្រគល់ទទួលនិងចិញ្ចឹមថែរក្សាជាបន្តនៅឧទ្យានសួនសត្វព្រៃកាពីនិងសួនភូតគៀមភ្នំតាម៉ៅលោកលោកស្រីប្រិមត្តទរទស្សនិកជនជាតិគ្រប់ព័ត៌មានជារបស់ទរទស្សន៍ជាតិកម្ពុជាដែលលោកអ្នកទៅបានតាមដានទស្សនានៅពេលនេះចាប់តែប៉ុណ្ណេះជាបន្តសូមគ្រប់អញ្ជើញទរទស្សនិកជនតាមដានទស្សនាព័ត៌មានអន្តរជាតិខណៈនេះខ្ញុំញ៉ែកម៉ាលីណាតរួមនឹងក្រុមការងារសូមអរគុណសូមជម្រាបលា